xin chào ប្រលៀនអាកាសិនដ្ឋានថ្មីក្នុងខេត្តសៀមរាបបានទទួលចំណាយពីទេសចរទ្វីដងគូអីកាត់សម្គាល់អ្នកនំពីអាកាសយានសិវិលលោកស៊ិនច័ន្ទសិរីវុធាបានថ្លែងថាក្រ ாய் ពីអាកាសិនដ្ឋានអន្តរជាតិសៀមរាបអង្គរបានបាក់ទទួលជើងខុសហើយជាផ្លូវការចំនួនអ្នកដំណើរតាមយន្តហោះបានការលាងគូអីកាត់សម្គាល់ដល់2600នាក់ក្នុងមួយថ្ងៃខណៈពេលកណ្ដុងមកមានការហោះហើរចំនួន17ជើងដូចគ្នាប៉ុន្តែទទួលបានអ្នក ដំណើរបានប្រមាណជាង1000អ្នកតែប៉ុណ្ណោះអាកាសញ្ញឋានអន្តរជាតិសៀមរាបអង្គរដែលជាសមិទ្ធផលមួយនៃកម្មណិតប្រដូចផ្លូវនិងខ្សែក្រវ៉ាត់បានចាប់ផ្ដើមសាងសង់កាលពីខែមិនិលឆ្នាំ2020ក្រោមទុនវិនិយោគប្រមាណ1100លានដុល្លារអាមេរិកដែលជាការវិនិយោគ BOT ក្នុងរយៈពេល55ឆ្នាំ អការិយានដ្ឋានអន្តរជាតិសៀមរាបអង្គរដែលទើបបានដំណើរការក្នុងខែតុលានេះមានទីតាំងស្ថនៅក្នុងភូមិក្រៀលពងនៃឃុំពពិលនិងភូមិប្រវាលនៃឃុំតាជែកស្ថនៅក្នុងស្រុកសូត្រនិគមខេត្តសៀមរាប លោកសិនច័ន្ទសេរីវុធាបានលើកឡើងថាចំនួនភ្ញៀវកានឡើងនេះអាចមកពីខែតុលានេះគឺជារដូវភ្ញៀវច្រើនដោយចំនួនអ្នកដែលធ្វើដំណើរមានប្រមាណ80%នៃចំនួនកៅអីនៃយន្តហោះនិមួយនិមួយ